ថ្ងៃនេះថ្ងៃសៅរ៍គូហ៊ានតាថ្ងៃអញ្ចឹងផឹកតានីខ្ញុំក៏បានយកសភៅដើម្បីទៅអានលេងនៅក្រោយផ្ទះតែមុននឹងទៅយកខ្ញុំក៏បានមកសុំលុយម៉ែរបស់ខ្ញុំសិនដើម្បីទៅទិញឲ្យផឹកមកខ្ញុំសុំលុយម៉ែរបស់ខ្ញុំបាន3000អញ្ចឹងទៅខ្ញុំក៏បានទិញកាហ្វេមួយកែវហ្មងទៅឥឡូវបានចេញដំណើរទៅអាននៅសភៅនៅក្រោយផ្ទះហើយនៅមួយទេសភាពនៅក្រោយផ្ទះឡើងស្អាតហ្មងអញ្ចឹងមកខ្ញុំចូលចិត្តមកអាននៅក្រោយផ្ទះដោយសារវាមានទេសភាពបែបសុខសេរីហើយស្អាតខ្ញុំចូលចិត្តទេសភាពបែបហ្នឹងណាឥឡូវខ្ញុំបានយកសភៅទៅអានកន្លែងស្រូវពូខ្ញុំហើយ ឡាស្វាកើតឡើងពីម៉ាក់ម៉ាចាស់ត្រជាក់ហើយនឹងនៅក្នុងផែនដីចំណែកឯសាលាភ្នំ ជាតែទិញទិញទៅជាដល់ថ្ងៃប្រឡងឈុំមានលើកទី2ដល់យើងទិញចំសំណួរដែលយើងត្រូវចេញប្រឡងហ្នឹងវាមិនអែមត្រូវអត់ឥឡូវខ្ញុំសូមណែនាំជាមួយនឹងស្រាប់សេស្រស់ធម្មជាតិរបស់ខ្មែរយើងកូនខ្មែរអ្នកផលិតទៅហើយមួយសាច់គេឡើងល្មួតល្អហ្មងណាចាំការទៀតកំងម្នាក់មួយ chat តាមខ្ញុំក៏បានដែរឬក៏ chat តាម account នៅខាងលើដែលខ្ញុំដាក់ឲ្យក៏បានដែរ bye bye ថ្ងៃនេះថ្ងៃសៅរ៍គូហ៊ានតាថ្ងៃអញ្ចឹងផឹកតានីខ្ញុំក៏បានយកសភៅដើម្បីទៅអានលេងនៅក្រោយផ្ទះតែមុននឹងទៅយកខ្ញុំក៏បានមកសុំលុយម៉ែរបស់ខ្ញុំសិនដើម្បីទៅទិញឲ្យផឹកមកខ្ញុំសុំលុយម៉ែរបស់ខ្ញុំបាន3000អញ្ចឹងទៅខ្ញុំក៏បានទិញកាហ្វេមួយកែវហ្មងទៅឥឡូវបានចេញដំណើរទៅអាននៅសភៅនៅក្រោយផ្ទះហើយនៅមួយទេសភាពនៅក្រោយផ្ទះឡើងស្អាតហ្មងអញ្ចឹងមកខ្ញុំចូលចិត្តមកអាននៅក្រោយផ្ទះដោយសារវាមានទេសភាពបែបសុខសេរីហើយស្អាតខ្ញុំចូលចិត្តទេសភាពបែបហ្នឹងណាឥឡូវខ្ញុំបានយកសភៅទៅអានកន្លែងស្រូវពូខ្ញុំហើយ ឡាស្វាកើតឡើងពីម៉ាក់ម៉ាចាស់ត្រជាក់ហើយនឹងនៅក្នុងផែនដីចំណែកឯសាលាភ្នំ ជាតែទិញទិញទៅជាដល់ថ្ងៃប្រឡងឈុំមានលើកទី2ដល់យើងទិញចំសំណួរដែលយើងត្រូវចេញប្រឡងហ្នឹងវាមិនអែមត្រូវអត់ឥឡូវខ្ញុំសូមណែនាំជាមួយនឹងស្រាប់សេស្រស់ធម្មជាតិរបស់ខ្មែរយើងកូនខ្មែរអ្នកផលិតទៅហើយមួយសាច់គេឡើងល្មួតល្អហ្មងណាចាំការទៀតកំងម្នាក់មួយ chat តាមខ្ញុំក៏បានដែរឬក៏ chat តាម account នៅខាងលើដែលខ្ញុំដាក់ឲ្យក៏បានដែរ bye bye ថ្ងៃនេះថ្ងៃសៅរ៍គូហ៊ានតាថ្ងៃអញ្ចឹងផឹកតានីខ្ញុំក៏បានយកសភៅដើម្បីទៅអានលេងនៅក្រោយផ្ទះតែមុននឹងទៅយកខ្ញុំក៏បានមកសុំលុយម៉ែរបស់ខ្ញុំសិនដើម្បីទៅទិញឲ្យផឹកមកខ្ញុំសុំលុយម៉ែរបស់ខ្ញុំបាន3000អញ្ចឹងទៅខ្ញុំក៏បានទិញកាហ្វេមួយកែវហ្មងទៅឥឡូវបានចេញដំណើរទៅអាននៅសភៅនៅក្រោយផ្ទះហើយនៅមួយទេសភាពនៅក្រោយផ្ទះឡើងស្អាតហ្មងអញ្ចឹងមកខ្ញុំចូលចិត្តមកអាននៅក្រោយផ្ទះដោយសារវាមានទេសភាពបែបសុខសេរីហើយស្អាតខ្ញុំចូលចិត្តទេសភាពបែបហ្នឹងណាឥឡូវខ្ញុំបានយកសភៅទៅអានកន្លែងស្រូវពូខ្ញុំហើយ ឡាស្វាកើតឡើងពីម៉ាក់ម៉ាចាស់ត្រជាក់ហើយនឹងនៅក្នុងផែនដីចំណែកឯសាលាភ្នំ ជាតែទិញទិញទៅជាដល់ថ្ងៃប្រឡងឈុំមានលើកទី2ដល់យើងទិញចំសំណួរដែលយើងត្រូវចេញប្រឡងហ្នឹងវាមិនអែមត្រូវអត់ឥឡូវខ្ញុំសូមណែនាំជាមួយនឹងស្រាប់សេស្រស់ធម្មជាតិរបស់ខ្មែរយើងកូនខ្មែរអ្នកផលិតទៅហើយមួយសាច់គេឡើងល្មួតល្អហ្មងណាចាំការទៀតកំងម្នាក់មួយ chat តាមខ្ញុំក៏បានដែរឬក៏ chat តាម account នៅខាងលើដែលខ្ញុំដាក់ឲ្យក៏បានដែរ bye bye ថ្ងៃនេះថ្ងៃសៅរ៍គូហ៊ានតាថ្ងៃអញ្ចឹងផឹកតានីខ្ញុំក៏បានយកសភៅដើម្បីទៅអានលេងនៅក្រោយផ្ទះតែមុននឹងទៅយកខ្ញុំក៏បានមកសុំលុយម៉ែរបស់ខ្ញុំសិនដើម្បីទៅទិញឲ្យផឹកមកខ្ញុំសុំលុយម៉ែរបស់ខ្ញុំបាន3000អញ្ចឹងទៅខ្ញុំក៏បានទិញកាហ្វេមួយកែវហ្មងទៅឥឡូវបានចេញដំណើរទៅអាននៅសភៅនៅក្រោយផ្ទះហើយនៅមួយទេសភាពនៅក្រោយផ្ទះឡើងស្អាតហ្មងអញ្ចឹងមកខ្ញុំចូលចិត្តមកអាននៅក្រោយផ្ទះដោយសារវាមានទេសភាពបែបសុខសេរីហើយស្អាតខ្ញុំចូលចិត្តទេសភាពបែបហ្នឹងណាឥឡូវខ្ញុំបានយកសភៅទៅអានកន្លែងស្រូវពូខ្ញុំហើយ ឡាស្វាកើតឡើងពីម៉ាក់ម៉ាចាស់ត្រជាក់ហើយនឹងនៅក្នុងផែនដីចំណែកឯសាលាភ្នំ ជាតែទិញទិញទៅជាដល់ថ្ងៃប្រឡងឈុំមានលើកទី2ដល់យើងទិញចំសំណួរដែលយើងត្រូវចេញប្រឡងហ្នឹងវាមិនអែមត្រូវអត់ឥឡូវខ្ញុំសូមណែនាំជាមួយនឹងស្រាប់សេស្រស់ធម្មជាតិរបស់ខ្មែរយើងកូនខ្មែរអ្នកផលិតទៅហើយមួយសាច់គេឡើងល្មួតល្អហ្មងណាចាំការទៀតកំងម្នាក់មួយ chat តាមខ្ញុំក៏បានដែរឬក៏ chat តាម account នៅខាងលើដែលខ្ញុំដាក់ឲ្យក៏បានដែរ bye bye។